គណៈបញ្ជាការឯកភាពរាជធានីភ្នំពេញបានត្រៀមខ្លួនរួចជាស្រេចដើម្បីទប់ស្កាត់ក្រុមចលនាជ្រុលនិយមដែលក្រុងធ្វើបាតកម្មប្រឆាំងនិងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់នាថ្ងៃទី18ខែសីហាខាងមុខនេះលំអិតព័ត៌មានដោយលោកម៉ៅដារ៉ាត់គណៈបញ្ជាការឯកភាពរាជធានីភ្នំពេញបានត្រៀមកម្លាំងរួចជាស្រេចហើយគឺមិនឲ្យកើតមានចលនាជ្រុលនិយមកើតមានជាដាច់ខាតដោយធានាថាកិច្ចការពារសន្តិសុខសវត្ថិភាពនឹងការរក្សាស្ថិរភាពនយោបាយធានាបាន 100% ដើម្បីថែរក្សាសន្តិសុខសុខភាពជូនប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញលោកសុកពេញវុឌ្ឍអភិបាលរងរាជធានីភ្នំពេញជាអ្នកដឹកនាំក្រុមការងារតំណាងសភាពការល្បាតនិងអន្តរកម្មដោះស្រាយសភាពការនេះនៅកដៅទីលានប្រជាធិបតេយ្យរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំព្រះបរមរាជវាំងវិមានឯករាជ្យនិងភូមិសាស្ត្រខណ្ឌទាំង14រួមមានក្រុមការងារល្បាតរបស់គណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញមានចំនួន2ក្រុមក្នុងនោះក្រុមទី1ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដឹកនាំដោយស្នងការរងនិងកងរាជអាវុធហត្ថរាជធានីភ្នំពេញដឹកនាំដោយមេបញ្ជាការរងក្រុមទី2ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដឹកនាំដោយស្នងការរងនិងកងរាជអាវុធហត្ថរាជធានីភ្នំពេញដឹកនាំដោយមេបញ្ជាការរងក្រុមទាំងពីរនេះមានភារកិច្ចប្រមូលផ្ដុំកម្លាំងនិងមធ្យោបាយជួបជុំគ្នានៅមុខកន្លោះឋានជាតិមរតកដាជោមហាវិថីឆ្នេះឆ្នះសង្កាត់ព្រៃតសេកខណ្ឌជ្រោយចង្វារាជធានីភ្នំពេញដើម្បីធ្វើការល្បាតនៅកៅដៅទីលានប្រជាធិបតេយ្យរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំព្រះបរមរាជវាំងវិមានឯករាជ្យនិងតាមដងផ្លូវនានាដោយកាត់តាមគ្រឹះស្ថានសិក្សារោងចក្រសហគ្រាសក៏ដូចជាភូមិសាស្ត្រស្មុគស្មាញនិងតាមបណ្ដាសំណង់មិនរៀបរយនានាក្នុងភូមិសាស្ត្ររាជធានីភ្នំពេញចំនួន2ដងក្នុងមួយថ្ងៃគឺពេលព្រឹកចាប់ពីម៉ោង 8:30 នាទីតទៅនិងពេលយប់ចាប់ពីម៉ោង 19:00 នាទីតទៅដោយឡែកក្នុងករណីមានការសង្ស័យអំពីការប្រមូលផ្ដុំឬតវ៉ានៅត្រង់ចំណុចទីតាំងឬដងផ្លូវណាមួយត្រូវចាត់វិធានការឃាត់ខ្លួននិងរាយការណ៍ជូនមកលោកខុងស្រេងអភិបាលរាជធានីភ្នំពេញនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញដើម្បីសុំកលការដឹកនាំអនុវត្តបន្តសម្រាប់ក្រុមការងារល្បាតរបស់គណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌទាំង14ដឹកនាំដោយលោកលោកស្រីអភិបាលនៃគណៈអភិបាលខណ្ឌនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌទាំង14ដែលមានសមាជិកចូលរួមអធិការដ្ឋាននគរបាលខណ្ឌទាំង14ដឹកនាំដោយលោកអធិការនគរបាលខណ្ឌកងរាជអាវុធហត្ថខណ្ឌទាំង14ដឹកនាំដោយលោកមេបញ្ជាការកងរាជអាវុធហត្ថខណ្ឌនិងកម្លាំងប្រជាការពារខណ្ឌដឹកនាំដោយលោកប្រធានប្រជាការពារខណ្ឌ